chơi chứ. Rồi. Kê riêng cho ông ăn đó. Thu thư ấy thu. Thu thư ấy. Nấu mẹ thư ấy. Nha, bọc tầng ở trắc à. Tầng trường tầng ở trắc. Tầng một mẹ. Nấu ông bụng thôi nấu thật bạc mượn khá chứ ha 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 Bắt chú đi. Mà mình chết ra một chú tí không? Để bỏ ra một chú làm mình. Ôi, chặt tới gì mà coi. Thầy bọc thầy xa đi cho đến đi vô
គាត់កំពុងលាងផ្ទះដើម្បីស្ងោបន្លែលក់បងបងប្អូនណាអើត្រូវការភរិយានៅក្នុងភូមិអំពើអីនេះគាត់នៅកំមុំទេបាច់មកសុំសាយវារបស់គេឃើញហ៎ឃើញហ៎អីចាំសុំសាយឯលោកមានអ្នកអាមេរិកហ្នឹងគេចាប់អារម្មណ៍ហ៎អើយគាត់ជាអ្នកហ្នឹងចាប់អារម្មណ៍ហ្នឹងគាត់ឈ្មោះចន្ទគូអ្នកតំណង Facebook ឈ្មោះចន្ទគូសៀកព្រែកនេះគាត់ថាគាត់អានេះមកចាំយើងព្រោះអាមកໄខនេះទៀតអាខែទៀតមកគាត់ហើយគេឆែកតោះតើបែរហើយឆែកបាត់ខែតបែរនៅពេលនៅក្រោយគាត់ទាញបែរទៅគាត់ទាញអីបែរទៅហ្នឹងហើយទឹកអត់តាន់ពុះផងដាក់ទាំងនេះហ្មងអាចាំមិនរលួយហ្មងអានេះបន្លែទឹកព្រឹកដែលត្រូវស្ងោរមានណៅត្រប់ល្ហុងគឺយើងស្ងោរវាឲ្យទន់ដើម្បីជាលក់ជាមួយទឹកនេះលក់ទឹកព្រឹកមកដាក់ខ្លាញ់ដាក់អីដើម្បីអីដើម្បីកុំឲ្យវាស្មាតហើយឲ្យវាលោងមកស្ងោរទៅវាមិនអាលួយងប់ទេក្នុងស្ទឹងសុខាតែថាងប់ទៅងប់ហើយមើលបើកមើលបាយកតអ្នកបាត់របងកធម្មជាតិដែរហ៎ទឹកព្រឹកនៅពេលនេះយើងកំពុងតែទៅបេះធ្វើដើមកឆែតនៅក្នុងព្រែកកឆែតធម្មជាតិអត់ទេទូពុំអានេះកឆែតតោះញឹមមកមានផ្កាមានអីបេះកឆែតនេះយកទៅធ្វើទឹកព្រឹកមែនទឹកព្រឹកជាទឹកគ្រឿងហើយទឹកព្រឹកខុសគ្នាមិនខុសគ្នាមិនថាខ្លាញ់ណាស់ណាស់មកអញ្ចឹងមកនេះទឹកគ្រឿងមានត្រីមានអីអូអញ្ចឹងមកនេះទឹកព្រឹកហ្នឹងគាត់ជ្រលក់ទឹកជូរធម្មតាអញ្ចឹងណាអញ្ចឹងហើយជូរព្រឹកហ្នឹងណាអញ្ចឹងឥឡូវយើងធ្វើទឹកគ្រឿងអញ្ចឹងកំចោកឆែបឯងឆែបមកឯងគ្រឹបដល់មកដល់នឹងគុញអ្នកឯងដូចទៀតទៅខ្ញុំឈើនដែរទៅវាមិនលិចទេហើយហ្នឹងហើយម្នាក់នោះហ្នឹងបងភ្លាក់ចាប់ងួងអូនទៀតមើលគេជិះលេងមកប្រខាំងអើបានដំបងមិនដូចចិនអើបាទ
កកំរប់5 hours ដល់ហ្នឹងអាជួយទៀតមិនមែន5 hours ដល់